ខ្ញុំបាទជាសំឡាងជាមួយនឹងអ្នកនាងនៃសុភារីតាសូមជម្រាបសួរលោកលោកស្រីប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានកម្មវិធីនេះឥឡូវនេះក្រុមការងាររបស់យើងបានមកដល់ទីសមុទ្ររៀមនៃក្រុងព្រះសីហនុហើយបានផ្ដល់នៅបទមានចំណងជើងថាថ្ងៃណាថ្ងៃណាដូច្នេះសូមអញ្ជើញលោកលោកស្រីជាកញ្ញាតាមដានកម្មវិធីនេះតទៅសមុទ្ររន្ធន់ក្នុងចិត្តយល់ផាយផាន់រសាន់ទៅឆ្ងាយមើលទាំងរងយល់យងនឹងសោកចោចាយក៏ពងអន់ឡើយហោះឆ្ងាយជាងកាយជាងកាយថ្ងៃណាទើបប្រានបានយល់ចិនអំពលខ្វាយខ្វល់អន់ស្បាយធម្មជាតិប្រណិនដោះចិនគៀងកិនបងកាយលួងចិនស្រមៃមុំមាញឹករលឹកស្ងួនពីអើយសូមជួយអាណិតនាំដួងចិត្តបរិសុទ្ធខ្ញុំផងទៅប្រាប់ប្រណាំងឲ្យដឹងក្នុងគ្រានេះម្ដងថាខ្ញុំនៅចាំចាំទាល់តែបានជួបស្នាខ្ញុំផង